ក្នុងការចូលបំពេញពិស្សកម្មការងារនៅខេត្តកំពង់ចាមអាយដាមខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីក្រសួងពោដមមានអនុប្រធានក្រមការងាររីរដ្ឋាភិบาลជមរដ្ឋានខេត្តកំពង់ចាមនិងជាប្រធានក្រមការងារធនៈជាតិជមរដ្ឋានស្រុកកោះសូទិនបានអញ្ជើញចូលប្រជុំពិនិត្យការងាររបស់ធនៈដឹកនាំក្រមប្រឹក្សាស្រុកខុមនៃស្រុកកោះសូទិនខេត្តកំពង់ចាមនាព្រឹកថ្ងៃទី28ខែឧសភាឆ្នាំ2021 លោកជីវនៈអភិបាលលេខនអភិបាលស្រុកកោះសុតិនខេត្តកំពង់ចាមបានធ្វើរបាយការណ៍បូកសរុបលទ្ធផលការងារនិងបានបង្ហាញពីសមិទ្ធផលថ្មីថ្មីដែលក្រមការងាររៀបរដ្ឋអភិបាលចុះជួយស្រុកកោះសុតិនសម្រាប់អនុវត្តបានក្នុងរយៈពេលកន្លងមកទាំងលើកិច្ចការស្តារកសាងនៅរលសមិទ្ធផលនានាបានជាច្រើនដែលបំរើដល់វិស័យពុទ្ធចក្រនិងអនាចក្របានកាន់តែរីកចម្រើនជាបន្តបន្ត ជាមួយការងារមនុស្សធម៌ឯកឧត្តមនិងលោកជំទាវរួមទាំងក្រុមការងារទាំងអស់តែងតាយបាននំយកនៅអํานວຍចៃជូនដល់ប្រជាពលរដ្ឋក្រីក្រនេះជួបវិបត្តិក្នុងគ្រោះអាសខ្វះខាតក្នុងជាភិបាលនៅក៏ដោយជាបងប្អូនដែលជួបគ្រោះធម្មជាតិស្ត្រីឆ្លងទន្លេមានជំងឺប្រចាំកាយជាដើមតកតងសភិបការការពារទប់ស្កាត់ជំងឺ Covid-19 គឺស្រុកបានខិតខំផ្សព្វផ្សាយតាមការប្រជុំតាមឃោសនា តាមមរដ្ឋឋានភូមិឃុំអំពីវិធានការរបស់រាជរដ្ឋាភិបាលនិងกระทรวงសុខាភិបាលពិសេសការអនុវត្ត3កុំ3ការពារនៅទូទាំងស្រុកកោះសុទិនមានមណ្ឌលចតាល័យស័ក1កន្លែងសាលាពុទ្ធកៈវត្តដំណាក់ព្រិញក្នុងមួយរយៈពេលនេះរកឃើញវិជ្ជមានជំងឺ Covid-19 ចំនួន3នាក់សត្វតែនាំចូលពីក្រៅក្នុងនោះជាសាស្ត្រស្បាយ2នាក់នៅសម្រាប់ព្យាបាល1នាក់ប្រជាពលរដ្ឋប៉ះពាល់ដោយផ្ទាល់ចំនួន8នាក់ប៉ះពាល់ដោយប្រយោល36នាក់ បន្ទាប់ពីឯកឧត្តមទុនសារ៉ាត់រដ្ឋលេខាធិការក្រសួងបរិមាននិងជាអនុប្រធានអាចិនត្រៃក្រុមការងារក្រសួងបរិមានចុះមូលដ្ឋានស្រុកកោះសុតិនខេត្តកំពង់ចាមឡើងអានៅផ្នែកកសកម្មភាពការងារសំខាន់សំខាន់ដែលត្រូវអនុវត្តតាមមូលដ្ឋានទូទាំងស្រុកកោះសុតិនដើម្បីត្រួតពិនិត្យនិងគ្រប់គ្រងការអនុវត្តកម្មវិធីនយោបាយ និងយុទ្ធសាស្ត្រចតកោនរបស់រដ្ឋាភិបាលរួចមកអាយដាមរដ្ឋមន្ត្រីគៀវកញ្ញារិទ្ធបានចាត់តុក្លត្តផលកាងារដែលក្រមការងារថ្នាក់ជាតិចុះជួយស្រុកកោះសុទិនអនុវត្តបាននៅពេលកន្លងមុខនេះគឺជាការបង្រួញនៅកិច្ចខិតខំប្រឹងប្រែងរួមសហការគ្នាធ្វើឲ្យសម្រេចបាននៅផ្នែកការសកម្មភាពដែលបានដាក់ចេញពិសេសកិច្ចការងារមនុស្សធម៌ជួយដល់ជនទីទាល់ក្រខ្វះខាតជីវភាពរស់នៅប្រចាំថ្ងៃ និងអ្នកជួបគ្រូធម្មជាតិផ្សេងផ្សេងរួមទាំងការចូលរួមកសាងសមតិផលនានាជាច្រើនទៀតផងដែរឯកឧត្តមរដ្ឋមន្ត្រីក៏បានលើកឡើងពីបញ្ហាសំខាន់សំខាន់ចំនួន3ដែលលញ្ញាធតដែនដីមន្ត្រីសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ត្រូវរួមគ្នាទប់ស្កាត់ឲ្យបានគឺការឆ្លងរាដានៃជំងឺ Covid-19 ក្នុងមរតឋាននិងផ្សព្វផ្សាយបានទៅលំទលាយពីវិធានការការពារឲ្យបានល្អដើម្បីកាត់បន្ថយការចម្លង ជួយនេះត្រូវបន្តសកម្មភាពការងារបង្ការនិងទប់ស្កាត់លុបបំបាត់បញ្ហាគ្រញៀននិងលបែងស៊ីសងក្នុងមរតឋានភូមិឃុំដើម្បីរក្សាសុខសវត្ថិភាពជូនដល់បងប្អូនប្រជាពលរដ្ឋឆ្លៀតក្នុងឱកាសនៃកិច្ចប្រជុំនោះដែរអាយ៉ាដាំរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានចម្រុញលើកទឹកចិត្តដល់អញ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់មន្ត្រីក៏ដោយជាក្រមការងារទាំងអស់ ដែលបានចុះមកជួយការងារនៅក្នុងស្រុកកោះសុទិនត្រូវបន្តរួមសហការសមាគីគ្នាឲ្យបានកាន់ត៉ែរឹងមាំថែមទៀតហើយសម្រាប់ថ្នាក់ដឹកនាំស្រុកឃុំភូមិត្រូវមានស្មារតីសាមគ្គីភាពផ្ទៃក្នុងល្អប្អိုက်លើយុតិធម៌ភាពស្មោះត្រង់និងមានវិន័យក្នុងកិច្ចការងារទៅបអាចរួមគ្នាបំពេញរលភារកិច្ចទៅបានជោគជ័យថ្មីថ្មីបន្ថែមទៀតក្នុងការបម្រើដល់ប្រជាពលរដ្ឋ ស្របតាមគោការណ៍និងផែនការសកម្មភាពរបស់ប្រមុខរដ្ឋាភិបាលបានដាក់ចេញដើម្បីរួមគ្នាអនុវត្តបានល្អក្នុងឱកាសនោះដែរអាយ៉ាដាមរដ្ឋមន្ត្រីខៀវកញ្ញារ៉េតបាននំយកនៅថាវិការចៃជូនដល់សមាជិកសមាជិកានៃអង្គប្រជុំដែលបានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំនិងជូនដល់កងកម្លាំងនគរបាលកងរាជអាវុធហត្ថនិងយោធាស្រុកកោះសុទិនជាមួយនេះផ្ដល់ជូនថាវិការជាង7លានរៀល សម្រាប់ជឿជុលផ្លូវក្នុងខុំមហាលៀបនិងសន្យាជួយទិញឡាន8 1គ្រឿងប្រកុលជូនដល់មន្ទីរ8បង្អែកស្រុកកោះសុទិនទុកសម្រាប់ដឹកបងប្អូនប្រជាពលរដ្ឋក្នុងមណ្ឌលឋានដែលត្រូវទៅព្យាបាលសង្គ្រោះបន្ទាន់នៅមន្ទីរ8ខេត្តឬមករដ្ឋាភិបាលភ្នំពេញ តរមកនៅព្រឹកថ្ងៃដរដាននេះដែរអាយដាមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធរួមដំណើរដោយអាយដាមជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សាក្រសួងព័ត៌មានបានអញ្ជើញទៅពិនិត្យមើលទីតាំងត្រៀមរៀបចំកន្លែងធ្វើចត្តារីស័កនិងព្យាបាលកម្រិតស្រាលសម្រាប់អ្នកសង្ស័យឬឆ្លងជំងឺ COVID-19 ដែលលទីតាំងថ្មីនេះធ្វើក្នុងអគារវិទ្យាល័យជីហៃស្រុកកោះសទទិនខេត្តកំពង់ចាមសម្រាប់ទីតាំងមុនដែលក្រោងຕົកសម្រាប់ធ្វើជាកន្លែងមណ្ឌលចត្តារីស័ក គឺស្ថិតក្នុងសាលាពុទ្ធិកសិក្សាវត្តដំណាក់ព្រិញខុំមហាលៀបដែលបានរៀបចំឲ្យរីរលដោយចំណាយថាវិការ2អាយ៉ដាមរដ្ឋមន្ត្រីខៀវកញរិទ្ធដែលមន្តដូចតាលិសនោះມັນតន់បានប្រើប្រាស់ណោឡាយដូចទេប៉ុន្តែសម្រាប់ឱកាសនេះគឺមករៀបចំនៅវិទ្យាល័យជាហៃវិញ